បិសោធ34 18ឆ្នាំ14ចាញ់2ស្មើ6ដងឌូពូគូប្រកួតសន្លប់ត្រៀមប្រងព្រៀបប្រកួតប្រកួតចក្រៅជាមួយអានទៀវប្រដាល់គុណខ្មែរគូពិសេសទី2ទឹកទី1បន្ទុស្មើនឹងអានទៀវរំលឹកគុណគ្រូកូនសិស្សធីណារិតបាទកុំភ្លេចអ្នកតកែវបងប្អូនតកែវអាចទៅរកទិញម៉ាស៊ីនមសូតគូបូតាសិទ្ធិសេរីថ្មីដែលពេញនិយមដាក់លក់ហើយនៅខេត្តតកែវគឺគូបូតាហួតបើបាទរីឯកំពង់ធំគូបូតាតាន់លងជាបាត់ដំបងមិញនេះគឺគូបូតាសានសម្បត្តិបាទអ្នកខាត់ប្រៃវៃអាចទៅរកទិញម៉ាស៊ីនមសូតគូបូតាថ្មីសិទ្ធិនៅគូបូតាហួនខៀងបាទនៅខាងកៅស្ពីននៅលឿនផ្លូវជាតិលេខ1នៅគូបូតាហួនខៀងស្រុកស្វាន់តោខាត់ប្រៃវៃជើញទៅណាបងប្អូនណាម៉ាស៊ីនមសូតនេះថ្មីបាទលក់ដាច់ពេញនិយមណាស់រចនាម៉ូដថ្មីរូបរាងថ្មីមាន USB ថ្មសាក់ថ្មទូរស័ព្ទចាក់ឧបករណ៍សំឡេងបាទប្រព័ន្ធអេឡិចត្រូនិកយេបាទគូបូតាដៃគូប្រជាកសិករបាទខ្លាំងពេញកម្លាំងតែម្ដងសម្រាប់ម៉ាស៊ីនមសូតគូបូតាសិទ្ធិសេរីថ្មីនេះឥឡូវយើងទស្សនាការប្រកួតគូទី2ទឹកទី1វិសភាពអ្នកដឹកនាំចោពៅបង្គោលក្រហមអ្នកកំពុងធំរៀបបានកដុនអ្នកខាត់តកៅបាទដាក់ចូលមួយជើងរបស់ចោពៅបាទស្វាគមន៍នេះជើងរហូតមួយជើងឆ្វេងចោពៅបានកដុនទាត់ឆ្វេងសងវិញបាទមួយទៅមួយមកទេមិនជាអ្វីទេអានេះបើយើងនិយាយភាសាខ្មែរសុសគេហៅថាទឹកទី1ទឹកស្ទីមស្ទងសមត្ថភាពបាទមែនស្ទីមស្ទងណាវាយយូរមែនតើអញ្ញាក៏ដាក់បបាយហើយវាយតរៀតចោពៅលើកជង្គង់50ឯធ្វើមកទៀតលើមកលើជង្គង់បាងកដុនចលោដៃស្ដាំបាទបាងកដុននេះគេថាវាយម៉ាត់ឆ្វេងតែជើងរបស់ចោពៅបាងកដុនចលោដៃស្ដាំបាទមួយដៃឆ្វេងរបស់កដុនអាពីតែនឹងត្រូវមែនចំណាងណាវាមិនត្រូវព្រោះតែត្រូវមែនចង់ស៊ើដែរណាម្ដាយពេញមួយជើងរបស់ចោពៅឆ្វេងបាទចោពៅថាកដុនបាទសើចពីក្រោមស្ដាំចាប់អោបគ្រឹះជង្គង់អាយ៉ាអូលីវីបាយដែលមានសភាពបាយតរៀតដឹកទី1អស់2នាទីទៅហើយកណុនថយកណុនដាល់ឆ្វេងបាទសើចក្រោមស្នាមរបស់កណុនចាប់អោបចូលពៅក្រៀកកកក្រៀកកកចូលពៅចូលពៅបង្គោលក្រហមបោះជង្គង់ឆ្វេងមួយទៀតចាប់អោបអោបហើយក៏ក្រៀកក្រៀកហើយក៏បំបែកដល់អាញាកដាលទៀតមិនជាអ្វីទេបងប្អូននៅក្នុងបណ្ដាញសង្គមកំពុងតែទស្សនាបាទសួរថាគូជួចិត្តរបស់យើងកម្ពុជាថៃកម្ពុជាឡាវរាល់ថ្ងៃនេះពីរគូចាំមើលបីពិន្ទុបន្ថែមបានទៅលើខាងណាចូលពើអត់អីគួរតែថាតោងចូលកកតិចវាយបន្តទៀតវិនិតថយចុះថយចុះទៅហើយបានកណុនថយតិចសិនថយតិចមួយជើងស្ដាំចូលពើកណុនទាត់ជើងវិញឲ្យប្រាប់បញ្ញាកណ្ដាលថាទាត់ប្រដាប់ការពារខ្ញុំហើយមួយជើងចាប់ទឹកតមុំចាប់ទឹក